ជីវិតយើងរាល់ថ្ងៃបើសិនជាយើងគិតទៅថាមនុស្សយើងម្នាក់ៗជួបទុកជួបបញ្ហាហ្នឹងគឺមានគេគ្រប់ទៅគ្នាយល់ទេតិចច្រើនទៅតាមអ្វីដែលគាត់ជួបប្រទះសម្រាប់ជីវិតរបស់គាត់រឿងមិនល្អដែលវាបានកើតឡើងសម្រាប់ជីវិតរបស់យើងណាបើសិនជាវាកើតឡើងខ្ញុំគិតថាមិនគួរបន្លាយរឿងហ្នឹងឲ្យវាកាន់តែជ្រៅទៅជ្រៅទៅបើសិនជាជួបបញ្ហាជួបទុកហ្នឹងគួរណាស់តែព្យាយាមរៀនដោះស្រាយវាឲ្យបានឆាប់តាមដែលអាចធ្វើទៅបានព្រោះថ្ងៃហ្នឹងយើងជួបរឿងប៉ុណ្ណឹងទៅថ្ងៃមុខអាចថាយើងជួបរឿងលំបាកជាងនឹងច្រើនណាស់អញ្ចឹងបើសិនជាយើងជួបរឿងណាហើយយើងដោះស្រាយរឿងហ្នឹងបានមានន័យថាយើងក៏មានបទពិសោធន៍សម្រាប់ខ្លួនឯងដោះស្រាយរឿងលំបាកតទៅថ្ងៃមុខទៀតចឹងដែរព្រោះជីវិតកើតមកនេះបើសិនជាយើងគិតទៅថាមិនមែនតែជួបតែរឿងល្អប្រសើរសម្រាប់ជីវិតទៅរហូតទេមានពេលខ្លះក៏វាជួបរឿងមិនល្អមានពេលខ្លះក៏វាជួបរឿងដែលនាំឲ្យចិត្តរបស់យើងនឹងសោកសៅអីចឹងដែរចឹងបើសិនជាជួបរៀនដោះស្រាយវាហើយដើម្បីបានជាបទពិសោធន៍សម្រាប់យើងតទៅថ្ងៃមុខហើយបើសិនជាយើងជួបហើយយើងដោះស្រាយចេញមានន័យថារឿងពីកង្ខ្រួយដែលវាបានកើតឡើងមានន័យថារឿងខ្មុកដែលវាបានកើតឡើងសម្រាប់ជីវិតរបស់យើងហ្នឹងអាចតែយើងហ្នឹងក៏ងាយដោះស្រាយបានធូរដែរព្រោះយើងមានបទពិសោធន៍នៅក្នុងការដោះស្រាយរឿងដែលវាបានកើតឡើងសម្រាប់ជីវិតរបស់យើងកន្លងមកហើយអញ្ចឹងរៀនដោះស្រាយវាបដាអញ្ចឹងទៅព្រោះជីវិតរបស់យើងគឺមិនអត់ទេការជួបប្រទះបញ្ហារឿងរ៉ាវផ្សេងនោះគឺច្រើនណាស់ផុតទៅពីរឿងមួយចូលរឿងមួយផុតទៅពីរឿងមួយចូលរឿងមួយអញ្ចឹងរឿងទាំងអស់ហ្នឹងយើងខ្លួនឯងផ្ទាល់អ្នកដោះស្រាយអ្នកដតីគេមកបានត្រឹមតែប្រាប់បានត្រឹមតែបញ្យលណែនាំមកកាន់យើងឲ្យយើងធ្វើយ៉ាងនេះហើយយើងធ្វើយ៉ាងនោះតែប៉ុណ្្នឹងទេប៉ុន្តែហេតុប៉ុន្តែរឿងជាក់ស្ដែងរឿងដែលសំខាន់នោះគឺយើងជាសម័យខ្លួនឯងរៀនធ្វើម៉េចគេថារៀនដោះស្រាយបានឆាប់បំផុតតាមដែលធ្វើទៅបានមកពេលគាត់ធ្វើវាជារឿងល្អសម្រាប់យើងចឹងដែរកុំទម្រុនកុំជួបហើយយើងអត់ព្រមដោះស្រាយយើងចេះតែតម្អូនតម្អែដាក់គេដាក់ឯងយើងទៅប៉ុណ្្នឹងមិនព្រមដោះស្រាយជួនកាលគេប្រាប់ពីវិធីសាស្ត្រតែត្រូវធ្វើយ៉ាងនេះត្រូវធ្វើបែបនេះប៉ុន្តែអត់ខ្វល់ទេចេះតែតម្អូនតម្អែប្រាប់គេទៅខ្ញុំនឹងវិជ័យខ្ញុំនឹងវិចោះប៉ុន្តែអត់ព្រមរស់រិះរកវិធីសាស្ត្រមជ្ឈបាយណាមួយតែគិតថាឲ្យខ្លួននឹងឯងចាក់ចេញអំពីអាសេចក្តីទុកអារឿងសោកសៅទាំងហ្នឹងក៏អត់ទេចាស់តលោរទំអីចឹងទៅអញ្ចឹងសួរថាបើសិនតែយើងមិនរិះរកវិធីសាស្ត្រដើម្បីដោះស្រាយយើងគ្រាន់តែតម្អូនតម្អែប្រាប់គេអញ្ចឹងហើយសួរថាតើរឿងទាំងអស់ហ្នឹងវារសាត់ចេញពីជីវិតរបស់យើងទេបើសិនតែយើងមិនព្រមរិះរកវិធីសាស្ត្រដើម្បីដោះចេញចម្លើយគឺអត់ទេអញ្ចឹងអ្វីដែលសំខាន់ខ្ញុំគួរតែរៀនដោះស្រាយវាបដាអញ្ចឹងទៅបើសិនតែជួបរឿងទាំងអស់ហ្នឹងបើសិនតែជួបបញ្ហាទាំងអស់ហ្នឹងដោះស្រាយបដាទៅហើយបដោះស្រាយមិនចេញទេដូចថាវាស្មុគស្មាញច្រើនពេកសម្រាប់ជីវិតអាហ្នឹងក៏យើងជួបមិត្តភ័ក្តិអីអ្នកដែលស្គាល់អ្នកដែលស្និទ្ធស្នាលហ្នឹងឲ្យគាត់ឲ្យជាយោបល់ខ្លះក៏ល្អណាទុកបដាយអ្នកដែលស្និទ្ធស្នាលអីហ្នឹងណាឲ្យគាត់ឲ្យជាយោបល់មានជាមតិយ៉ាងម៉េចសម្រាប់ខ្លួនយើងនៅពេលដែលយើងជួបបញ្ហាហ្នឹងឲ្យគាត់ប្រាប់ឲ្យគាត់ណែនាំមកមកពីកថានឹងបានល្អប្រសើរសម្រាប់ជីវិតរបស់យើងខណៈពេលដែលយើងជួបទុកជួបបញ្ហាអញ្ចឹងដែរនេះជាតិចណិចក៏ដូចជាវិធីសាស្ត្រខ្លះៗដែលមកពីចង់ជំរុញពលទៅកាន់ញាតិញោមតទៅនឹងបញ្ហាការជួបទុកសោកក្នុងជីវិតហើយយើងមិនព្រមរិះរកវិធីសាស្ត្រមជ្ឈបាយដើម្បីដោះស្រាយហ្នឹងក៏ជាអ្វីដែលញាតិញោមត្រូវគិតពិចារណាអញ្ចឹងដែរ